ការសាងសង់ទ្រុងជ្រូកបាយើងគួរតែសាងសង់ទៅតាមបច្ចេកទេសដែលមានទទឹង2ម៉ែត្រនិងបណ្ដោយ3ម៉ែត្រចំពោះទ្រុងជ្រូករបស់ខ្ញុំគឺខ្ញុំសាងសង់ដែលមានទទឹង2ម៉ែត្រនិងបណ្ដោយ3ម៉ែត្រហើយខ្ញុំសាងសង់ទ្រុងនេះគឺដើម្បីឲ្យជ្រូកបារបស់ខ្ញុំវាធ្វើចលនាបានច្រើននៅក្នុងការបម្លាស់ទីហើយធ្វើឲ្យជ្រូកបារបស់ខ្ញុំជួយផលិតគុណភាពស្ពាមឲ្យបានកាន់តែល្អប្រសើរការសាងសង់ទ្រុងជ្រូកបាររបស់ខ្ញុំត្រូវបានបញ្ចប់តែប៉ុណ្ណេះសូមអរគុណ